អើយគេថាថ្ងៃនេះហាចាយមានរឿងក្តៅឆេះឈួរសៀវខេចង់បាននិយាយថារឿងហ្នឹងអត់មានតាណាឆ្ងាយទេក្រៅពីអាការ update system ថ្មីនៅពេលយើងចូលលេង rank ហ្នឹងណាជាពួកម្នាក់ឯងមិនដឹងចឹងថាការមុនណានៅពេលដែលយើងចូលលេង rank វាឲ្យយើងរើស lane រើអីដែលខ្លួនឯងតាមឲ្យយើងក្បាលវ៉ាល់ប៉ុន្តែឥឡូវគឺអត់ទេវាចាប់ lane ឲ្យយើងតែម្ដងវាចាប់បខំយើងឲ្យលេង lane នេះ lane នោះតាមក្បាលវ៉ាល់វានិយាយទៅគឺថាគុំប្រហែលថ្ងៃឯងតាំងពីតម្លាក់ rank មកគឺថាក្តៅក្តៅក្តៅមែនតើហ្មងគឺថាជួនកាលដឹងឯងគឺថាវាចាប់ឲ្យយើងលេងចែគឺថាចែដៃមេឃប៉ុន្តែវាចាប់ឲ្យចែលេងតតែងហើយនឹង jungle ទេមីឈួតវាល្មិចងាញ់អញដៃមេឃហើយមិនបានចាប់ឲ្យលេងតតែងជាមួយនឹង jungle helper ហ្នឹងអញ្ចឹងហើយអាពេល matching នៅក្នុង game ហ្នឹងថ្ងៃងបើកប្រហោងភ្នែកមើលថាតា account អញហ្នឹង match ច្រើនជាងគេអីគេ hero make hero support hero អីខ្លះមិនបានទៅចាប់ឲ្យតា hero តែងអញ្ចឹង hero helper អញ្ចឹងមីឡាពួកមី team ដេរឆានហ្នឹងក៏អញ្ចឹងដែរឯងខំប្រឹងសួងមានពីណាគេចេះលេង helper ចេះលេងតែងអីអត់ដូរគ្នាអីចឹងនិយាយថាស្ងាត់ជ្រាបហ្មងសោយសុកយកតែសេចក្តីសុកតែឯងហ្មងព្រោះចាឯងនេះកំពុងតែក្តៅឈាមខុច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 ចង់ផ្ទុះចេញមកក្រៅនិយាយថាគ្មានមីណាតឲ្យជាមួយឯងសោះបីតែមួយម៉ាត់ហ្មងអញមិនដឹងទេបើថាសងំយកក្តីសុកតែឯងមិនដូរជាមួយអញទេចាញ់ទៅហ្គេមហ្នឹងបើមិនចេះលេងផងមីហ្គេមឈួតហ្នឹងក៏ចឹងទៀតចាប់តែអញ្ចឹងចឹងមកហើយឥឡូវពីណាគេដែលថាជួបអារម្មណ៍បែបហ្នឹងខ្លះ comment មួយមើលព្រោះថាតឹងទ្រង់តាំងពី update ហ្នឹងមកនិយាយមែនណាចង់ស្ទះទ្រង់ងាប់អី។